គ្រឿងខ្លែង2សំខាន់បើកឆាកមុននឹងចូលទៅប្រតិបត្តិដ៏សំខាន់នេះ Crash You គ្រឿងខ្លែងទី1ខ្ញុំនិយាយអំពីរឿងណាគណៈបកនៅគណៈបកប្រឆាំងនៅក្នុងស្រុកខ្មែរមិនប្រាមេសភាពបន្តបន្តិចខ្ញុំទទួលបានសំណួរបងប្អូនយើងជាច្រើនប្រការីនោះស្ដីអំពីការដកជាពិសេសខ្ញុំនិយាយនៅក្នុងគណៈបកភ្លើងទៀនខ្ញុំធ្លាប់និយាយហើយបន្តពន្យល់ថាហេតុអ្វីក៏ហក់ខ្ញុំចូលកុំរុះរើផ្ទះក្នុងអំឡុងពេលខ្យល់កំពុងតែព្យុះព្រោះវាអាចបណ្ដាលឲ្យបាក់ដួលសង្កត់ស្លាប់ឬក៏របួសអ្នកនៅក្នុងផ្ទះនោះទាំងអស់គ្នាខ្ញុំថាការដកដាក់ទុកឲ្យគណៈបកប្រជាជនដកយើងមានតម្លៃជាការជំរុញទឹកចិត្តទៅវិញអានឹងបើយើងនិយាយទៅនៅក្នុងសមរភូមិសុខចិត្តស្លាប់ដោយខ្មាំងណាដោយខ្មាំងសម្លាប់មានតម្លៃណាស់ប្រសើរជាងស្លាប់ដោយពួកម៉ាក់សម្លាប់អានឹងថោកទាបបងប្អូនណាតែខ្ញុំអត់និយាយលេងទេខ្ញុំមិនស្័យនយោបាយដូចគ្នាសុខចិត្តឲ្យគណៈបកប្រជាជនរររឿងឆាឆៅដកកាន់តែរររឿងកាន់តែឆាឆៅយើងកាន់តែមានតម្លៃចំណុចមួយសំខាន់នេះជាកតាឡូជិកណាក្រោយមកប្រហែលថ្ងៃនេះគឹមលីអ៊ីវហេងហាក់ខ្ញុំទទួលបានសំណួរជាច្រើនគ្រីស្ទោពាក់ព័ន្ធជាមួយរឿងដាក់ដកហើយសំណួរដែលសំខាន់គេថាលោកគ្រូឥឡូវនេះបើបកប្រឆាំងនៅក្នុងប្រទេសកម្ពុជារុយក្បាលខៀវនៅតែបន្តដាក់ដកមនុស្សតើវាយ៉ាងម៉េចតើអ្នកដែលត្រូវគេដកហ្នឹងត្រូវធ្វើយ៉ាងម៉េចហ៊ានវណ្ណាបងប្អូនមុននឹងខ្ញុំឆ្លើយសំណួរនេះខ្ញុំរំលឹកបន្តិចគេមិននិយាយអំពីលក្ខន្តិកៈជាមួយខ្មោចងាប់ទីកែមនីបើគឺគេយកវាទៅកប់ឬយកវាទៅដុតហើយគេក៏មិនដេកអោបខ្មោចដែរមានន័យថាគណៈបកភ្លើងទៀនស្លាប់បាត់ហើយគណៈបកដែលមិនអាចទៅឈរឈ្មោះឲ្យគេបោះឆ្នោតបានតើអ្នកឲ្យនិយមន័យថាយ៉ាងដូចម្ដេចអូនដឹកប្រចាំមែនទេខ្ញុំអត់ចេះឲ្យនិយមន័យប៉ុន្តែតើបងប្អូនឲ្យនិយមន័យយ៉ាងដូចម្ដេចមួយអានេះខ្ញុំសួរសិនមុននឹងខ្ញុំឆ្លើយគឹមហនតាំងប៉ុន្តែចម្លើយរបស់សោណារាសិស្សថាតើត្រូវធ្វើយ៉ាងដូចម្ដេចនៅពេលណាដែលឧទាហរណ៍ថាបើខ្ញុំជាជនរងគ្រោះដែលត្រូវពួកម៉ាក់ឬក៏បងប្អូនឯងដកចម្លើយខ្ញុំថាឲ្យដកទៅដាក់ COJ បងប្អូនឆ្ងល់ហេលោកគ្រូមិនអញ្ចឹងមានពេលខ្លះយើងស្វែងរកទីតាំងប្រយុទ្ធ
កន្លែងដែលអនុញ្ញាតឲ្យយើងបង្កើតស្នាដៃនិងចូលរួមចំណែកជួយប្រទេសជាតិតាមរយៈការប្រើប្រាស់សមត្ថភាពរបស់យើងពិតប្រាកដជាជាងនៃភ័យស្ដាយអ្វីមួយដែលវាមិនទៀងទាត់ដែលវាឥតតម្លៃឲ្យនឹងលះបង់ដែលវាអត់បានបំរើដល់ប្រទេសជាតិនៅក្នុងភាសាអង់គ្លេសមួយគេហៅ comfort zone ឆាយាសច្ចាខ្មែរយើងគេហៅថាតំបន់ស្រណុកមានពេលខ្លះមនុស្សយើងចូលទៅក្នុងតំបន់ស្រណុកកៅមនីបើគឺធ្វើឲ្យអ្នកនោះស្រណុកតាល់តែស្លាប់លែងអភិវឌ្ឍខ្លួនឲ្យប្រសើរព្រោះខ្លាចបាត់បង់ហើយមើលឃើញថានៅលើលោកនេះមានតែកន្លែងមានតែតាំងទេដែលជិះស្រួលជាងអ្វីៗទាំងអស់ផ្លេចគិតថាពិភពលោកធំទូលំទូលាយមានរបស់ជាច្រើនអស្ចារ្យជាងនឹងបាននេះមកចឹងចំណោយសន្តិរាសម្ញហ្នឹងណាបើមានខ្ញុំនិយាយក្នុងនាមមនុស្សធម៌សន្តិរានិយាយណាសូវសវត្តីស្រីនាងក្នុងនាមមនុស្សធម៌គឺអាណិតក្នុងនាមសាមគ្គីភាពគឺកុំឲ្យជ្រួលយំអល់ដូចហ៊ុនសែនក៏ធ្វើនេះខ្ញុំណាមានន័យថាក្នុងសភាពការនេះកុំទៅប៉ះពាល់នរណាឲ្យបន្តទៅអ្នកណាទៅធ្វើអីក៏ទៅធ្វើទៅដឹងបើអ្នកណាធ្វើដូចសន្តិរាគឺមានន័យថាមានសុខសវត្ថិភាពនៅក្នុងគណៈបកហើយអត់មានកំហឹងឈឺចាក់ប្រេះឆារបួសផ្លូវចិត្តទេដាក់ខោអត់មានទេជាបញ្ញាណាអត់មានអីតរសាអ្នកណាចង់នៅក៏នៅអ្នកណាលើកលែងតែអ្នកនឹងដាក់ពាក្យលាលែងចេញទៅគណៈបកផ្សេងទៅមកអានឹងចាំរកអ្នកថ្មីដាក់បើថាអត់ទេដំណាក់កាលនេះគឺដំណាក់កាលអត់មានបណ្ណាណាអានឹងក៏វាចេះដែលស្ពតតែខ្ញុំនៅនិយាយថាស៊ូឲ្យហ៊ុនសែនដកយើងមានតម្លៃសុខចិត្តឲ្យសត្រូវស្លាប់នៅក្នុងសមរភូមិច្បាំងជាមួយសត្រូវមានតម្លៃមានន័យជាងផឹកស៊ីនៅផឹកស៊ីមកຕົកសវឹងសម្លាប់គ្នាឯងបងប្អូនមនុស្សបើដកគ្នាឯងទាំងបំរើសត្រូវធៀបដូចជាមនុស្សផឹកស៊ីមកຕົកសវឹងសម្លាប់គ្នាឯងហ្នឹងណាអត់តម្លៃទេអ្នកមិនខ្ញុំតើចូលក៏មានការដកពីព្រោះមិនគេឆ្លើយតែឲ្យដកទៅខ្ញុំបានឆ្លើយបាញ់មិនចូលក៏ប្រតិកម្មមានពេលខ្លះមានកន្លែងមួយដែលយើងអាចប្រើសមត្ថភាពដែលយើងអាចកសាងស្នាដៃបានដែលយើងអាចមានកិត្តិយសពំបញ្ញាវឌ្ឍនាដែលយើងអាចចេញផុតពីឋានរកដែលយើងអាចបង្កើតអ្វីមួយថ្មីបានពូឡាណាចូលបងប្អូនកុំមានចិត្តស្រណោះសោកស្ដាយនៅអ្វីដែលឥតតម្លៃឲ្យយើងលះបង់និងតស៊ូសោកស្ដាយនៅអ្វីដែលឥតតម្លៃសម្រាប់យើងតស៊ូនិងលះបង់គឺជាមនុស្សល្ងង់ខ្លៅជាទីបំផុតនៅលើលោកនេះសុខសែនសវិនអានេះជាការពិតណាទ្រឹស្ដីនៃសន្តិរាមួយទៀតមនុស្សខ្លះមិនគួរចលក់មាត់រកទេមេញហួតគិតយើងកាន់តែចលក់មាត់គឺយើងកាន់តែអន់ឧទាហរណ៍ថាបើមានគេដកទៅណ៎យើង
ជាលោកមាត់រកមនុស្សខ្លះវាមិនត្រឹមតែអញបាត់បង់តម្លៃទេណាគឺវានាំឲ្យប្រេះឆាដល់ទឹកចិត្តរបស់មហាជនទៀតត្រូវមានជំនឿថាថ្ងៃស្អែកគឺមានរបស់ថ្មីហើយអ្វីដែលយើងមិនអាចបំពេញតាមឆន្ទៈរបស់យើងតាមម្ដងគតិរបស់យើងកុំនៅចិត្តវាអីសូមប្រាប់ដែលមិនដែលសំណោះនោះគាត់ណាខ្ញុំនិយាយតែនេះបើកបកចោតតិចមានមនុស្សជាច្រើនណាគេថាតារាអើយធ្វើការយកប្រាក់ខែទៅម្ដងគតិណាក៏មានដែរអាបោះឆ្នោតនឹងយើងគ្រប់គ្រងណាគ្រប់គ្រងឯងឯងមិត្តភក្តិខ្ញុំមិត្តរួមអាជីពឯងនឹងគ្រប់គ្រងគណៈបពប្រឆាំងដែរបោះឆ្នោតហ៊ុនសែនទេបើតែអញ្ចឹងទៅចូលទៅយើងធ្វើម៉េចយើងទទួលផែនដីម្នាក់ឯងអត់រួចទេសូមប្រាប់ទេសូមប្រាប់ចឹងឯងបើខ្ញុំអញ្ចឹងណាខ្ញុំនាយកខ្ញុំធ្វើនាយកមហាវិទ្យាល័យនៅក្នុងប្រទេសកម្ពុជាដូចបច្ចុប្បន្នណាខ្ញុំស្រួលប៉ុណ្ណាប្រាក់ខែច្រើនណាខ្ញុំមិនអាចប្រាក់ខែខ្ញុំមិនអាចថយបានទេបើខ្ញុំបិទភ្នែកបិទមាត់អាត្មានិយមនិយាយថាទូលផែនដីម្នាក់ឯងមិនរួចនិយាយថាធ្វើសិនទៅរីក្បាលធៀវនិយាយថាអានឹងឆាន់តាក់យើងផ្សេងអាបោះឆ្នោតផ្សេងខ្ញុំសូមតារាដែរចឹងទេមើលណាខ្ញុំតែងតែឈរនៅលើយុត្តិធម៌និងបញ្ចេញសកម្មភាពប្រឆាំងនឹងអយុត្តិធម៌ជានិច្ចហើយកន្លែងណាដែលខ្ញុំមិនអាចសម្រេចគោលដៅបានប្រាក់ខែ2000ដុល្លារបងខ្ញុំដើរចេញខ្ញុំដើរចេញបងដើរចេញទៅរកអត់ប្រាក់ខែលីបទីហោរចេះមានណាហ៊ានធ្វើរិទ្ធសូនតារាមានមិនអត់ទេយើងក៏យើងបកបរិយាយយើងដកណែកំពូលមេដឹកនាំដូចជាលោកប្រធានសមរងស៊ីចេញណែឋានៈដឹកនាំកំពូលដែលគេលះបង់ចាំនិយាយថាយុវជនស្លាប់ណែទុកស្លាប់យុវជនជំនាន់សូនតារាណាមានណែខ្ញុំជឿថាគ្នាយើងមិនស្គាល់គ្នាណាគាត់និយាយថាបើយើងអត់មានច្រើននេះមកទៅអ្នកដែលអាចហ៊ានលះបង់ប្រាក់ខែហើយបំរើឧត្តមគតិរបស់ខ្លួនឯងណាហើយសុបាយមកណែខ្ញុំមានតែទុកខ្ញុំមានចង់កំហឹងមួយណាទាំងអស់បងប្អូនមើលមុខខ្ញុំដែរខ្ញុំមិនដែរដេកគុំចងកំហឹងអ្នកដេញខ្ញុំឯងអត់ដល់លីងមិនត្រឹមតែមិនគុំមិនចងកំហឹងព្រមទាំងខ្សែធម៌មេត្តាខ្ញុំមើលទៅមនុស្សដែលខំខ្ញុំបដិញខ្ញុំនឹងជាមនុស្សដែលគួរឲ្យអាណិតទៅវិញព្រោះពួកគេអត់សម្លឹងឃើញពិភពលោកនៅក្នុងផ្លូវទលាយទេគេគិតថាអាកន្លែងការិយាល័យដែលគេរស់នៅនឹងគឺជាជីវិតរបស់គេគេខិតខំសម្លៀងចង្កូមខំនៃអ្នកណាក៏ដោយដើម្បីទទួលបានការងារប្រាក់ខែណេះបាត់បង់គុណធម៌មនុស្សប្រភេទហ្នឹងគឺជាមនុស្សដែលគួរឲ្យអាណិតទេសូនតារាអត់អ្នកខ្លះអត់មានសមត្ថភាពឲ្យខ្ញុំទៅចងគំនុំនេះព្រោះចងគំនុំខឹងអ្នកហ្នឹងគឺខាតខួរក្បាលបងប្អូនខ្ញុំនៅស្រុកខ្មែរសកលជាឡៃមិនតិចទេដែលរៀបចំគ្នារៀបធ្វើបាបសូនតារាបងប្អូនណាហើយខ្ញុំត្រូវបានគេប្លុកមានន័យថាគេបិទបញ្ជីខ្មៅទូទាំងប្រទេសទាំងអស់សម្បត្តិមេតែរហូតមកដល់ពេលនេះខ្ញុំមិនដាច់ចាក់អានឹងក្នុងខួរក្បាលបងខ្ញុំឃើញមនុស្សដែលបខំគ្នាមែនទេកាត់ចាក់គ្នាដើម្បីអាប្រាក់ខែដើម្បីអ្នកណាងប់អ្នកណារុកគិតមានគុណធម៌តែឃើញអ្នកណាទុំខ្សោយទៅព្រឹកគ្នាជន់ទៅធ្វើម៉េចឲ្យតែត្រូវជាមួយរដ្ឋាភិបាលហ៊ុនសែនធ្វើម៉េចឲ្យត្រូវជាមួយមេធ្វើម៉េចឲ្យតែអញនឹងបានការងារនឹងធ្វើសូនរាដែលធ្វើអញ្ចឹងទេមានតែលះបង់ណាចន្ទរាវិទូអ្វីទាំងអស់ដើម្បីអ្នកដទៃដើម្បីយុទ្ធធម៌ទូទៅមួយទៀតខ្ញុំនិយាយនេះចន្ទរាវិទូហេតុយ៉ាងសោះកណបកភ្លើងទៀនមួយចំនួនគេសោតទ្រឹស្ដីស្មោះត្រង់ដោយគេចោត
អ្នកមួយចំនួនថាមិនស្មោះត្រង់ហើយលាក់បាត់ដំបងប្រើលោកគឹមសួរបន្តិចតើស្មោះត្រង់ជាមួយនរណាចម្លើយបើកណាយើងនិយាយពីស្មោះត្រង់នៅក្នុងប្តីប្រពន្ធប្រពន្ធស្មោះត្រង់ជាមួយប្តីប្តីស្មោះត្រង់ជាមួយប្រពន្ធណានេះបើនិយាយជាមួយក្រុមហ៊ុន ABC ឧទាហរណ៍យើងជាបុគ្គលិកក្រុមហ៊ុនយើងត្រូវស្មោះត្រង់ជាមួយនឹងក្រុមហ៊ុនរដាក់កំបន្តែឥឡូវខ្ញុំសួរអ្នកសូត្រទ្រឹស្ដីស្មោះត្រង់តើស្មោះត្រង់ជាមួយនរណាចម្លើយអាចមានច្រើនប៉ុន្តែខ្ញុំមិនដឹងថាចម្លើយអ្នកដែលថាស្មោះត្រង់ជាមួយនរណាខ្ញុំក៏អត់ដឹងទី1អ្នកឯងថាស្មោះត្រង់ជាមួយនឹងគណបកភ្លើងទៀនអេខ្ញុំសួរគណបកភ្លើងទៀនណាអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាត្រូវកុំទៅបោះឆ្នោតណែព្រោះគណបកភ្លើងទៀនមិនអាចបោះឆ្នោតបានទេវាងាប់អត់បានទេស្មោះត្រង់អត់បានទេបើអ្នកណាស្មោះត្រង់ជាមួយគណបកភ្លើងទៀនហេតុអីបានជាមនុស្សទៅចូលរួមជាមួយគណបកឆន្ទៈអានេះមិនក្បត់ទៅហើយសុនឆៃអីបានសុនឆៃក្បត់បាក់សុនមានស្មោះត្រង់មួយភ្លើងទៀនណាមែនទេដូចសុកហាតអីបានណាអានេះមិនក្បត់គណបកអលីណាទី1ទេទីអ្នកឯងអាចនិយាយថាស្មោះត្រង់ជាមួយនឹងប្រជាជនប្រជាជនគឺគេបោះឆ្នោតឲ្យគណៈបកភ្លើងទៀនដើម្បីឲ្យគណៈបកភ្លើងទៀននឹងទៅបំរើប្រជាជននិងព្រោះតែពួកគេមិនគ្រប់គ្រងគណៈបកប្រជាជនចុះបើមេបកប្រឆាំងតំណាងឲ្យគណៈបកធំកូនចៅបោះអីណាតែបើមេបកបោះឆ្នោតឲ្យហ៊ុនសែនចឹងមានន័យថាអ្នកឯងស្មោះត្រង់ជាមួយហ៊ុនសែនទី3អ្នកឯងនិយាយថាស្មោះត្រង់ជាមួយនឹងសំរងស៊ីដាវីតកឹមឬអ្នកឯងមិនហ៊ានថាស្មោះត្រង់ជាមួយសំរងស៊ីទេពីព្រោះអ្នកឯងខ្លាចហ៊ុនសែនមកទៅទីហោថាមានមនុស្សខ្លះថាស្មោះត្រង់ជាមួយសំរងស៊ីទៅចុះប៉ុន្តែសំរងស៊ីគាត់បានប្រកាសឲ្យគណៈបកពីរនឹងថាជាកូនរបស់គាត់តើគាត់ថាអើមិនដែលទៅណែចង់ឲ្យកូនណាខុសទេមានន័យថាបើសិនជាស្មោះត្រង់នឹងសំរងស៊ីគាំទ្រសំរងស៊ីនៅស្រឡាញ់ឆន្ទៈរបស់សំរងស៊ីយើងអត់ត្រូវដើរដកអ្នកណាប្រទេសផ្ដាស់ទេសំរងស៊ីគាត់មិនឲ្យដកទេអានេះណាអង្គុយអង្គុយពីសូនតារាងនិយាយនេះគឺពិតណាសំរងស៊ីគាត់មានទឹកចិត្តអាណិតដូចសូនតារាងចឹងទៅដល់សកម្មជនតិចតួចគាត់ខិតខំប្រឹងប្រែងនេះដើម្បីអនិច្ចថែរក្សាសកម្មជនបើសំរងស៊ីគាត់ប្រឆាំងជាមួយនឹងគណៈបកកម្លាំងជាតិឧទាហរណ៍គាត់មិនមែនស្នើឲ្យបែងចែកភូមិភាគនិងអាសនៈទេការស្នើរបស់សំរងស៊ីវាជាភស្តុតាងបញ្ជាក់ច្បាស់ណាស់ថាសំរងស៊ីតម្រូវឲ្យគណៈបកប្រជាធិបតេយ្យនឹងរួបរួមបែងចែកមែនទេជាងនេះបើអ្នកណានិយាយអំពីស្មោះត្រង់យើងត្រូវសួរខ្លួនឯងថាតើស្មោះត្រង់នឹងណាស្មោះត្រង់នឹងសំរងស៊ីស្មោះត្រង់នឹងភ្លើងទៀនក៏អត់ខុសទេងាប់អត់ហើយឬក៏ស្មោះត្រង់ជាមួយនឹងឆន្ទៈខ្មែរបើស្មោះត្រង់ឆន្ទៈខ្មែរមិនក៏និយាយថាអ្នកនោះក្បត់ភ្លើងទៀនមិនក៏មិននិយាយថាអ្នកនោះក្បត់ឆន្ទៈខ្មែរបើឆន្ទៈខ្មែរមានតែក្បាលតែនេះខ្លួននេះណាក្បាលមានតែប្រសិទ្ធភាពតែខ្លួននៅខ្លួនដៃជើងអីទាំងអស់គឺនៅភ្លើងទៀនទេតើ
អានឹងយើងនិយាយច្បាស់ចេះចុះអ្វីដែលសូនតារានិយាយដើម្បីអីដើម្បីសាមគ្គីកុំឲ្យខ្ញុំអាណិតទេណាខ្ញុំអាណិតខ្ញុំមានមនោចេតនាចំពោះសកម្មជនទូទៅដែលខ្ញុំថាអ្នកណានៅត្រង់ណាគឺនៅត្រង់នឹងសិនទៅមែនទេហើយឥឡូវចុងក្រោយនៅក្នុងគ្រឹះខ្លះនេះវាថាអ្នកឯងមិនស្ដាប់តាមសំរងស៊ីមិនស្មោះនឹងសំរងស៊ីពីព្រោះអ្នកឯងខ្លាចហ៊ុនសែនបើនិយាយចឹងនយោបាយរបស់អ្នកឯងបច្ចុប្បន្នហ្នឹងគឺជានយោបាយក្រោមឃ្លៀកឬក្រោមបន្ទាត់ក្រោមការពុតរបស់ហ៊ុនសែនហ្នឹងដែលមានហ៊ានធ្វើខុសហ៊ុនសែនចឹងហ៊ុនសែនប្រាប់ថាឯងត្រូវតែចាញ់យើងមិនមានឈ្នះនេះមានអីក្រៅពីអាយ៉ងហាយើងធ្វើនយោបាយតោះតែយើងផ្ទុយពីជនផ្ដាច់ការតោះតែយើងផ្ទុយពីបកកណ្ដាលអំណាចបើយើងធ្វើដោយបកកណ្ដាលអំណាចដែរអានឹងយើងជាឧបករណ៍របស់គណៈបកកណ្ដាលអំណាចហ្នឹងតោះតែយើងកុំខ្លាចយើងគិតអត់ខុសទេកុំនេះយើងតាំងតែគិតកាន់តែជាប់ដូចទ្រឹស្ដីហ៊ុនសែនគាត់និយាយគាត់ថាមានពេលខ្លះកាន់តែជន់គេកាន់តែបានចិត្តគេជន់តោះតែងាប់បើយើងក្រាបក្បាលឲ្យគេជន់មិនខិតខំរកវិធីព្រើខ្លះដើម្បីទុកកម្លាំងកុំរំពឹងថាហ៊ុនសែនឈប់ជន់នេះសោះបើហ៊ុនសែនឈប់ជន់តែឯងមិនដល់ថ្នាក់ទៅកំដរបុណ្យសពអ្នកសាច់ញាតិដូចកម្មសិក្ខាទេហ៊ុនសែនក៏មានធម៌មេត្តាចំពោះឯងណាគាត់មិនមែនតែកាត់ទុកកម្មសិក្ខា27ឆ្នាំទេកុំច្រឡំថាសម្របខ្លួនធ្វើឯងអាឆ្លាតជាមួយហ៊ុនសែននេះសោះកុំគិតតែខ្លួនឯងអាឆ្លាតជាមួយហ៊ុនសែនសម្របខ្លួនទៅដើម្បីអញ្ចេះដើម្បីអញ្ចោះហើយសង្ឃឹមថាហ៊ុនសែនផ្ដាល់អីឲ្យមកណាអត់ទេគឺហ៊ុនសែនផ្ដាល់រំដៅដើម្បីជីកអប់អ្នកឯងទៅវិញទេប្រិយចំណេះ Share វីដេអូនេះទៅកាន់ប្រិយចំណេះដទៃទៀតពុំសវណ្ណាទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់ចំណេះដូច្នេះខ្ញុំមានសំណួរនេះផ្ញើទៅមេដឹកនាំបាក់ភ្លើងទៀតនឹងបើអ្នកណានិយាយថាស្មោះត្រង់តើស្មោះត្រង់នឹងនរណាឆ្លើយស្មោះត្រង់នឹងភ្លើងទៀនហើយចូលមេបៈមួយចំនួនទៅចូលប្រឆាំងទៀតអស់លីនឹងអានឹងមិនក្បត់អានឹងមិនក្បត់ដូចតែគ្នានឹងមែនទេស្មោះត្រង់ជាមួយនឹងភ្លើងទៀនស្មោះម៉េចក៏ភ្លើងទៀនងាប់អីហ្នឹងមែនទេស្មោះត្រង់ជាមួយសំរងស៊ីស្មោះត្រង់ម៉េចក៏សំរងស៊ីប្រាប់ថាឲ្យចែកកុំធ្វើបាបគ្នាបើមិននាំគ្នាធ្វើបាបគ្នាហ្នឹងស្មោះត្រង់ជាមួយនឹងប្រជាជនគេបោះឆ្នោតមិនមែនបោះឆ្នោតឲ្យគណៈបច្ចុប្បន្នណាបើមេបៈតំណាងឲ្យភ្លើងទៀនបច្ឆន្ទៈនឹងទៅបោះឆ្នោតឲ្យហ៊ុនសែនបារីណាក្បត់អត់ទាំងអស់ប្រិយចំណេះ Share វីដេអូនេះទៅកាន់ប្រិយចំណេះដទៃទៀតថៃសច្ចាសយាសុភ័ណ្ឌបាត់ដំបងទូរទស្សន៍សូនតារាស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតគ្រឿងខ្លែងទី2មួយម៉ាក់ខ្លីព្រោះវាប្រតិកលាជាមួយនឹងប្រធានបទទី1ណែចៅរតនារឿងគ្រឿងខ្លែងទី1ចប់ហើយរឿងដកដាក់ណែបងប្អូនអាចយកវីដេអូសូនតារានេះទៅចោតសួរនៅក្នុងគ្រឿងខ្លែងទី1មុននេះណាដើម្បីបញ្ជាក់ឲ្យច្បាស់ប៉ុន្តែខ្ញុំគាត់តែចង់ផ្ដាំជាយើងស្មោះត្រង់នឹងឧត្តមគតិខ្លួនយើងទៅកន្លែងណាដែលមិនអាចឲ្យយើងបញ្ចេញសមត្ថភាពបានធ្វើដូចសូនតារាណាប្រាក់ខែ2000ដុល្លារក៏ខ្ញុំចេញខ្ញុំមានសំណាក់ខ្ញុំមានរអ៊ូខ្ញុំមានសោកស្ដាយខ្ញុំអត់ដែលខឹងអ្នកណាដេញខ្ញុំទេផ្ទុយទៅវិញខ្ញុំអាណិតមនុស្សដែលខួរក្បាលតូចមើលឃើញតែឆ្អឹងម្ដុំសំលៀងចង្កូមខំគ្នាខ្ញុំបច្ចុប្បន្នអង្គុយអាណិតដល់អ្នកដែលតាមរករឿងសូនតារានៅគុកសកលវិទ្យាល័យ
ខ្ញុំគិតថាពួកគេអត់មានច្រករួមនឹងសោនារាទេពីព្រោះពួកគេដើម្បីការងារប្រាក់ខែបន្តិចបន្តួចហ្នឹងគឺគេសំលៀងសំចកុំព្រោះគ្នាខំសោនារាជាមនុស្សដែលគួរអាណិតទេខ្ញុំណាអត់ដែលមានគំនុំអត់ដែលមានអីអត់ដល់លីងនិយាយដោយទឹកមុខសោតហើយគេថាសោនារាទៅជួបទៅអេសោនារានិយាយសំដែងអត់ទេខ្ញុំអត់មានសំដែងទេគ្រប់គ្នាមានទេព្រោះមានអ្នកខ្លះអត់តម្លៃគ្រប់គ្រាន់សម្រាប់ឲ្យវាសម្រាប់ឲ្យខ្ញុំចងកំហឹងពុះកណ្ដាលយើងចងកំហឹងយើងខឹងយើងគិតអ្នកណាម្នាក់មោម៉ៅនឹងអ្នកណាម្នាក់ស្មើនឹងអ្នកនឹងត្រួតត្រាជីវិតនិងត្រួតត្រាអារម្មណ៍របស់យើងគ្រឿងខ្លែងទី2រឿងគុកបន្តិចបងប្អូនខ្ញុំបានឃើញព្រៀបកលគាត់បង្ហោះអត្តបទសុំទោសណែដៃផ្ដិតមេដៃចេញពីពន្ធនាគារគឺយ៉ងបាក់ម្ចាស់អាខោនជីវ័នខ្ញុំបានអានទាំងលិខិតសូមទោសដែលព្រៀបកលបង្ហោះហ្នឹងនឹងអានទាំងអត្តបទព្រៀបកលបងប្អូនអត្តបទនោះគឺសំណេរនោះគឺសូមទោសដែលនិយាយខុសហើយសុំការអភ័យទោសពីព្រៀបកលព្រៀបកុលបានសោកទៅវិញថាគាត់ទទួលការសំទុះប៉ុន្តែមិនហ៊ានល្មើសច្បាប់ទុកឲ្យច្បាប់កាត់សេចក្តីទៅចុះអានេះនៃសរសេរវែងទៅដល់មួយម៉ាត់ខ្ញុំថាខ្ញុំសូមតារាពាក្យមួយម៉ាត់ខ្ញុំនិយាយមួយម៉ាត់ពាក្យវែងខ្ញុំនិយាយវែងអាវែងឲ្យច្បាស់ជាវែងមកមានអ្នកខ្លះនិយាយវែងស្មើនឹងមួយម៉ាត់ដែរបងប្អូនប៉ុន្តែចំណុចនេះហេតុឯងបានសូមតារាយកមកនិយាយទេបងប្អូនខ្ញុំនៅតែគាំទ្រព្រៀបកុលប៉ណ្ដឹងដើម្បីភាពស្អាតស្អំអានឹងត្រូវតែធ្វើចឹងខ្ញុំនិយាយខ្ញុំឆ្លងយុតិធម៌ប៉ុន្តែខ្ញុំមិនគ្រប់គ្រងនៅភាពចម្លែកតែប្តឹងពីល្ងាចព្រលឹមឡើងទៅក្បួយកោចាប់ពីផ្ទះអាចំណុចហ្នឹងតែខ្ញុំនៅតែមិនអស់ចិត្តរហូតដល់ឥឡូវតែខ្ញុំនៅតែមិនអស់ចិត្តធម្មតាពាក្យបណ្ដឹងអីក៏ដោយបងប្អូនណាគឺគេប្តឹងគឺតែងតែមានការតតាំងនេះមិនដែលឲ្យតែណាប្តឹងដាក់គុកទេឥឡូវយើងមើលតឡាការបារាំងហ៊ុនសែនប្តឹងសំរែងស៊ីជួនកាលមួយឆ្នាំនេះសំណុំរឿងបងប្អូនណាសំណុំរឿងគេមិនដែលគេយកអាណាធ្វើមុនទេយុតិធម៌ណាដូចតម្រង់ជួទិញទិញអីវ៉ាន់ទេបងប្អូនណាដូចយើងតម្រង់ជួទិញកាហ្វេគិតលុយហ្នឹងណាមានន័យថាបងប្អូនទៅមុនវានៅទី1ឈឹមជីជីទីបងប្អូនទី2វានៅទី2បងប្អូនណានៅស្រុកនៅស្រុកអរ៉ុបនៅស្រុកខ្មែរយ៉ាងលើក៏មានតំណក់ទំលាប់ល្អដែរតម្រង់ជួណាវាមិនអាចអ្នកមកក្រោយទៅនៅមុនបានទេអញ្ចឹងដូចគ្នាឯកសារនៃពាក្យបណ្ដឹងនៅលើតុលាការវាមិនអាចអ្នកបណ្ដឹងម្សិលមិញពីព្រឹកល្ងាចទៅក្បួយកញាត់ចូលគុកតាំងល្ងាចបានទេមិនអាចទេអានឹងវាទៅជាការចោទសួរថាតើជាការចាប់មនុស្សបំបិតមាត់ឬក៏ការចាប់មនុស្សដើម្បីទាមទារយុត្តិធម៌ប៉ុន្តែញែកឲ្យច្បាស់រវាងខ្ញុំគ្រប់គ្រងការបណ្ដឹងពីព្រោះមនុស្សមិនអាចដើរនិយាយតែប្រេតតែផ្ដាស់ថាគេលួចលុយគ្រោះថ្នាក់ហ្នឹងបងណានឹងវាអត់ល្អមែនទេត្រូវស្រាវជ្រាវមើលថាតើអ្នកមនុស្សឈ្កួតឬក៏យ៉ាងម៉េចខ្ញុំនៅតែនិយាយដដែលណាចឹងខ្ញុំនិយាយតែច្បាស់ខ្ញុំថាខ្ញុំគ្រប់គ្រងការប្តឹងរបស់ព្រៀបកុលខ្ញុំក៏ទៅប្តឹងដែរដើម្បីបញ្ជាក់ពីសារស្អំប៉ុន្តែខ្ញុំមិនគ្រប់គ្រងនឹងធ្វើឲ្យចម្លែកដែលព្រៀបកុលប្តឹងពីព្រលឹមទៅចាប់ក្បួចកពីប្រលប់ដាក់ចូលគុកទាំងយប់តើមានន័យថាម៉េចអានោះទី1ទី2អ្វីដែលព្រៀបកុលនិយាយនេះយើងអាចនិយាយបាននៅស្រុកអាមេរិកយើងអាចនិយាយបាននៅស្រុកបារាំង
ឬក៏យើងអាចនិយាយបាននៅប្រទេសសិង្ហបុរីទៅចុះហេតុអីពីព្រោះប្រទេសនោះប្រព័ន្ធតុលាការឯករាជ្យមិនស្ថិតនៅក្រោមការបង្គាប់បញ្ជាមិនមែនជាឧបករណ៍មិនមែនជាដាវរបស់ពួកផ្នែកការឥឡូវខ្ញុំសួរថាតើប្រៀបតើទទួលស្គាល់ទេថាតុលាការកម្ពុជានិយាយដោយស្មោះត្រង់ព្រោះណៃសោតគុណធម៌និយាយដោយស្មោះត្រង់នេះគិតដោយស្មោះត្រង់អ្នកឯងទទួលស្គាល់ទេថាកម្ពុជាបច្ចុប្បន្នមិនមែនជារបបផ្ដាច់ការមិនបញ្ជាតុលាការធ្វើឲ្យសង្កេតបើប្រទេសមួយដែលតុលាការបញ្ជានេះជាឧបករណ៍របស់ពួកផ្ដាច់ការមិនមែនជាឧបមិនមែនជាប្រព័ន្ធយុត្តិធម៌សម្រាប់ប្រទេសជាតិទេណាអ្នកឯងមិនអាចប្រើប្រាស់របស់ស្អុយរលួយទឹកក៏ខ្វះសំមនោទៅលៀងទៅលុបមុខណែសម្អាតមុខបានទេអ្នកឯងសូត្រទ្រឹស្ដីច្បាប់ទ្រឹស្ដីតឡាការត្រឹមត្រូវមានន័យថាអ្នកឯងមនុស្សអាក្រក់បាត់ទៅហើយអានេះនិយាយច្បាស់សូមរាញ់យើងយុត្តិធម៌ទេមើលនេះអញ្ចឹងសរុបមកនៅក្នុងនេះចំណុច3ដែលខ្ញុំត្រូវបញ្ជាក់ណាខ្ញុំថាទីមួយខ្ញុំគ្រប់ត្រូវពីតលអានេះគាត់ត្រូវតែប្រដឹងត្រូវតែប្រដឹងទី2ខ្ញុំមិនគ្រប់ត្រូវញ៉ែច្បាស់ណាធីតាជួននឹងគួរឲ្យសង្ស័យដែលព្រៀបកលប្រដឹងពីព្រលឹមទៅចាប់ពីប្រលុកអូសចូលពុកទាំងយប់មានន័យថាបែបណាទី3ខ្ញុំនិយាយថាអ្នកឯងមនុស្សអាក្រក់បាត់ហើយនៅពេលណាអ្នកឯងសុខបីយកបីសាច់យកតុលាការដកអាក្រក់ប្រព័ន្ធតុលាការដែលគ្មានលេខដាក់នៅក្នុងប្រទេសកម្ពុជាណាធ្វើជាឧបករណ៍ទឹកបរិសុទ្ធណាអ្នកឯងមនុស្សអាក្រក់បាត់ហើយមែនទេបើអ្នកឯងជាមនុស្សល្អដឹងថាប្រព័ន្ធតុលាការអញ្ចឹងដឹងថាគ្នាវិញខ្លួនហើយដឹងថាស្ថានភាពយ៉ាងណាហើយណាដកពាក្យបណ្ដឹងគេគោរពអ្នកឯងជាងមានន័យថាអានោះគឺគុណធម៌ពិតប្រាកដបងប្អូននេះកុំខ្លាចគេថាកុំខ្លាចគេថាអត្តន័យតុលាការបើសិនជាប្តឹងហើយដកសុំទោសរួចខ្លួនសុំទោសរួចខ្លួនហើយចុះអាអ្នកសុំទោសហ៊ុនសែនរួចខ្លួនមកកកោកនឹងវាអត់ម៉េចយើងរួចខ្លួនដែរទៅយើងស្អីយើងហ៊ុនសែនមែននេះយើងមានតែខាតអីបើសិនជាយើងឲ្យមនុស្សម្នាក់នឹងនេះរួចដែរដកពាក្យប្តឹងឬក៏តុលាការលែងធ្វើនេះទៅយើងមានតែខាតអីបើមានខាតអីទេហ្នឹងនោះចំណុចមួយទៀតចុងក្រោយបងប្អូននៅក្នុងប្រទេសកម្ពុជាវាអត់មានអីចម្លែកទេសវណ្ណីឌួងមីស្ទ័ររតនាដែលគេប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីចាប់ចម្រិតឲ្យមនុស្សសារភាពទទួលទោសនិងសុំទោសបងប្អូនមានចាំបានទេខ្ញុំថាតុលាការហ៊ុនសែនគឺជាតុលាការគុកទួលស្លែងណាណាដែលចូលទៅក្នុងគុកទួលស្លែងអត់មានទោសអត់ដែលទៅស្គាល់ស្អីតិចផងជាមនុស្សឈួតពាក់កណ្ដាលក៏ដោយក៏ត្រូវតែសារភាពទោសដែរអ្នកណាដែលចូលតុលាការហ៊ុនសែនគឺសុទ្ធតែមានទោសដូចតុលាការខ្មែរក្រហមដោយតុលាការគុកទួលស្លែងកាន់តែយូរហើយសុទ្ធតែអ្នកសុំទោសអញ្ចឹងខ្ញុំនៅតែសង្ស័យថាខ្ញុំនៅតែមិនអាចប្រើប្រាស់ប្រព័ន្ធតុលាការនៅក្នុងរបបប៉ុណ្ណឹងទៅបង្ហាញភាពស្មោះត្រង់បានទេអ្នកកាត់ទោសដឹងតែមនុស្សកាត់ទោសលទ្ធផលនឹងអត់ទោសក៏មានទោសដែរណារឿងអីដែលយើងមិនអាចនិយាយថាអ្នកនឹងអត់មានខុសផងទៅសុំទោសអ្នកឯងដែរស្ថានភាពទឹកល្អរបបអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាណាគឺចាំនិយាយមិនអាចពិពណ៌នាពីភាពស្អាតស្អំបានទេខ្ញុំក៏អាចចោទអ្នកឯងវិញបានថាអ្នកឯងកាន់តំណែងជារដ្ឋមន្ត្រីណាក្បែរក្លៀកហ៊ុនម៉ាណែតមានអធិបុលប្រើតុលាការមានអធិបុលលើតុលាការព្រោះអានឹងវាអញ្ចឹង
នេះយើងអត់ដឹងតំណាក់ណាមួយនៅក្នុងប្រទេសកម្ពុជាពីពួកយើងឃើញគេចាប់តែអ្នកផឹកទឹកបើតែពុកតែអ្នកឯងមានតែជឿចាប់ទេនេះអ្នកយើងដឹងថានៅក្នុងប្រទេសកម្ពុជាអ្នកដែលត្រូវផឹកទឹកអំពៅជាច្រើនត្រូវគេចាប់ដាក់ពុកនេះដុតផ្ទះពង្រត់គ្រួសារមានគេមានអ្នកខ្លះចាប់ឪពុកគ្រួសារមួយដាក់ពុកទាំងអ្នកហ្នឹងអត់មានបានធ្វើខុសសោះគ្រាន់តែបដិញគ្នាចេញពីផ្ទះតំណោះដីគ្នាចាប់ដាក់ពុកអ្នកឯងនឹងដឹងថាប្រពន្ធកូនគេប្រពន្ធគេអត់បាយកូនគេប្រមាណអ្នកដែលត្រូវអត់បាត់បង់ការសិក្សាបាត់បង់ចំណូលមានគ្រួសារខ្លះមានឪពុកជាបង្គោលឬមានម្ដាយជាបង្គោលអ្នកឯងទៅចាប់ឪពុកគេមួយទៅចាប់ម្ដាយគេមួយមានដឹងថាអ្នកឯងសម្លាប់គេមកពូជហីអ្នកឯងមិនដែលឈឺចាប់រឿងហ្នឹងទេហើយបន្តរ៉ាមិនដែលឈឺចាប់នឹងណាជាបើចោលខ្ញុំព្រោះខ្ញុំឆ្អឹងដៃស្បែកស្គាល់ខ្ញុំមានលទ្ធភាពគ្រប់គ្រាន់ជាមួយនឹងការទប់ទល់អត្រីប្រៀបកលក៏មានលទ្ធភាពគ្រប់គ្រាន់ក៏អត់មានដួលរលំអីទេប៉ុន្តែត្រូវគិតថាមានមនុស្សជាច្រើនដែលមានលក្ខណៈដូចគ្រូសាប្រៀបកលអត់គេចាប់ម្នាក់ដួលរលំគ្រូសាមួយតែមួយអ្នកខ្លះទៅជាឈ្កួតតែបងប្អូនទៅជារត់ចោលស្រុកប្រទេសជាតិបងប្អូននេះខ្ញុំអត់ទីហោទេមានគ្រូសាមួយមានបង្គោលបើគេចាប់តែម្នាក់ហ្នឹងទៅងាប់មកគ្រូសាអត់មានអាណារ៉ូស៊ីទេប្រទេសខ្មែរពុំអត់កាញ់ទេទៅស្រាប់ផងណាអញ្ចឹងគេនៅតែអាចនៅក្នុងប្រព័ន្ធនេះណាគេនៅតែអាចចោតសួរសំណួរចេះចោតសួរទេថាតើអ្នកឯងអាចមានអធិបុលមានអ្វីនៅពីក្រោយខ្នងប្រើប្រាស់ប្រព័ន្ធតឡាការដើម្បីដាក់សម្ពាធឲ្យគេទទួលទោសឬក៏ឲ្យគេសុំទោសអ្នកទេនៅក្នុងប្រទេសកម្ពុជាមនុស្សសុំទោសគឺជារឿងធម្មតាទៅហើយណាដែលមនុស្សអត់ទោសទៅសុំទោសពីព្រោះអានឹងគេហៅថាបច្ចុប្បន្នប្រើតឡាការនិងប្រើគុកដើម្បីចាប់ជំរិតមនុស្សឲ្យលុតចន្ទំ្វាយសង្គមហើយគេយកអានឹងទៅលាតត្រដាងថាហែងឃើញទីខុសហែងអញនៅវាត្រូវហ៎គេក៏អាចតោកស៊ូបានដែរប្រព័ន្ធនៅក្នុងប្រទេសកម្ពុជាណាมันអាចយកមកវាស់ពីយុត្តិធម៌និងលៀងភាពស្អាតស្អំរបស់យើងបានទេអ្វីជាពិសេសចាប់ប្តឹងពីព្រឹកចាប់ពីប្រលប់ទៅនេះដាក់គុកពីដាក់គុកពីយុគខុសធ្ងន់ណាស់ប្រីចមិត Share វីដេអូនេះកាន់ប្រីចមិត្តទៅទៀតកូនខ្មែរទូរទស្សន៍សនតាស្រាប់ថោចជនបដិការសឹកគុណត្រីគុំផ្លាស់បដូរផ្ដោតចំណិតនេះនិយាយនេះកុំច្រឡំតែខ្ញុំឈ្មោះទៅលើព្រៀបកុលអត់ទេណាមកផ្នែកតូចទេខ្ញុំបើខ្ញុំនិយាយឈ្មោះទៅលើព្រៀបកុលខ្ញុំគាំទ្រការបដិងរបស់គាត់ទេខ្ញុំឈ្មោះបងប្អូនមើលខ្ញុំឈ្មោះទៅលើឈ្មោះទៅលើយុត្តិធម៌សង្គមទូទៅខ្ញុំគ្រាន់តែយករឿងនេះជាកញ្ចក់ឆ្លុះបញ្ចាំងតែប៉ុណ្ណោះខ្ញុំគ្រាន់តែយករឿងនេះជាកញ្ចក់ឆ្លុះបញ្ចាំងពីតថាភាពសង្គមនៅក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះដោយខ្ញុំចោទសួររឿងប្រព័ន្ធតុលាការនៅក្នុងប្រទេសកម្ពុជាតើយើងអាចយកអភិបអយុត្តិធម៌តុលាការដល់កខ្វក់នឹងទៅលុបមុខយើងឲ្យស្អាតបានទេនៅក្នុងប្រទេសកម្ពុជាដែលអាចទទួលស្គាល់ទេថាប្រទេសនេះផ្ដាច់ការដឹកនាំដោយពូជដឹកនាំដោយគ្រួសារហើយបញ្ជាឧបករណ៍តុលាការទាំងអស់ចាំចាក់អាណាដាក់គុកក៏បានមែនទេមានអាចទទួលស្គាល់ទេថាមានមនុស្សជាច្រើនត្រូវបានជាបង្គោលរបស់គ្រួសារជាឪពុកឬក៏ម្ដាយទៀតផ្សៅនៅគេចាប់តែដាក់គុកទៅងាប់មកពូជងាប់រឿងអីងាប់ជីវភាពដែលទទួលស្គាល់តើនៅក្នុងសង្គមមានមនុស្សឈឺចាប់ប្រមាណអ្នកដោយសារប្រព័ន្ធតុលាការនេះដូច្នេះតើអ្នកឯងអាចនិយាយអំពីទ្រឹស្ដីច្បាប់និងតុលាការដែលបង្កើតការឈឺចាប់អ្នកឯងអាចប្រើតុលាការប្រព័ន្ធអយុត្តិធម៌មួយដើម្បីស្វែងរកយុត្តិធម៌ជូនអ្នកឯងបានទេមិនបានទេណ៎នេះបើអ្នកឯងប្រើប្រាស់ប្រព័ន្ធតុលាការដល់អយុត្តិធម៌មួយហើយទៅសូត្រទ្រឹស្ដីត្រឹមត្រូវជាគុណធម៌ជាច្បាប់ណាសម្រាប់មនុស្សធម្មតាវាមិនអីទេបើសម្រាប់សូនតារាខ្ញុំឆ្លុះបញ្ចាំងទស្សនវិជ្ជាសង្គមទូទៅទេកម្ពុជាមិនទាន់ដល់កម្រិតនឹងទេដូចខ្ញុំថាអញ្ចឹងអាចនិយាយពីប្រៀបកលបានបើនៅប្រទេសបារាំងឬសិង្ហបុរីប្រធានបទទី1ប្រិយចមិត Share វិរុណនេះទៅកាន់ប្រិយចមិត្តទៅទៀតទូរទស្សន៍សូនតារាហានីស្រាប់ខោជន់បដិការផ្លាស់ប្ដូរផ្នត់កម្រិតសង្គមជាតិនឹងវាក៏ខ្វក់ពេកយើងគួរតែនាំគ្នាជួយស្ដារណាមិនគួរណានាំគ្នាចូលទៅប្រឡាក់ហើយយកអាភិបកខ្វក់ហ្នឹងមកលៀងភាពស្អាតស្អំរបស់ខ្លួនឯងពេលគាត់ព្រមដូចមនុស្សចឹងសង្គមខ្មែរហ្នឹងវាក៏ខ្វក់ពេកបងប្អូនវាងងឹតលងឹតវាស្មោកគ្រប់ពេកចា
ដែលយើងមានចំណេះដឹងយើងដែលជាបញ្ញវន្តគ្រប់គ្នាគួរតែនាំគ្នាជួយស្ដារវាអានេះមិនចូលស្ដារចូលទៅកកោកកាយប្រឡាក់អាភិបកខ្វក់នឹងហើយយកអាឧបករណ៍កខ្វក់នឹងមកសម្ដែងភាពស្អាតស្អំ